อาคาเซียนธานอันตรายจิตซิมบีบองโก้บันบัญชาการทวดไต่ตัวเจิงฮอฮาซาลบองโดยจุกใจรัฐเลขาธิการธานอาคาสจอซีเวลกัมพูชี IACA บันประกาศแท้อาคาเซียนธานอันตรายจิตซิมบีบองโก้ได้สถานเพียเปียกในแคดซิมบีประเทศกัมพูชีบันบัญชาโดยจุกใจขนมการทวดไต่ตัวเจิงฮอฮาซาลบองการปิดไงประหอASCA បានដឹងនៅក្នុងសេចក្តីថ្លែងការណ៍មួយថាក្រុមហ៊ុនអាកាសចរចំនួន3បានចូលរួមធ្វើការតេស្តដូចជាយន្តហោះរបស់ក្រុមហ៊ុន Sky Angkor Airlines បានហោះហើរពីអាកាសយានដ្ឋានអន្តរជាតិភ្នំពេញយន្តហោះក្រុមហ៊ុន Cambodia Airways មកពីអាកាសយានដ្ឋានអន្តរជាតិខេត្តព្រះសីហនុនិងយន្តហោះក្រុមហ៊ុន China Eastern Airlines មកពីអាកាសយានដ្ឋានអន្តរជាតិគុនមីងរបស់ប្រទេសចិនសេចក្តីថ្លែងការណ៍បានបន្តថាអាកាសយានដ្ឋានអន្តរជាតិកម្រិតពូអ៊ីមានច្រកចំនួន38ហើយវានឹងអាចផ្ទុកអ្នកធ្វើដំណើរតាមផ្លូវអាកាសចំនួន7លាននាក់នៅក្នុងឆ្នាំ2024និង12លាននាក់ជារៀងរាល់ឆ្នាំចាប់ពីឆ្នាំ2040ព្រោះលានយន្តហោះថ្មីនេះមានសមត្ថភាពផ្ទុកទំនិញតាមផ្លូវអាកាសចំនួន 10,000 តោនជារៀងរាល់ឆ្នាំក្នុងឆ្នាំ2024នឹង 26,000 តោនក្នុងឆ្នាំ2040ខាងមុខនឹងអាចទទួលជើងហោះហើរបានចំនួន 65,800 ជើងក្នុងឆ្នាំ2024និង 112,700 ជើងក្នុងឆ្នាំ2040យោងតាមសេចក្តីថ្លែងការណ៍បានឲ្យដឹងទៀតថាប្រលានយន្តហោះនេះត្រូវបានវិនិយោគដោយក្រុមហ៊ុនអង្គការ International Airport Investmentដែលជាសាខារបស់ក្រុមហ៊ុន Yunnan Investment Holding Ltd របស់ប្រទេសចិនប្រលានយន្តហោះសៀមរាបអង្គរស្ថិតក្នុងស្រុកសូត្រនិគមដែលលាតសន្ធឹងលើផ្ទៃដីទំហំ700ហិកតានិងមានចម្ងាយប្រហែល40គីឡូម៉ែត្រពីឧទ្យានបុរាណវិជាអង្គរនិង50គីឡូម៉ែត្រពីទីរួមខេត្តសៀមរាបអនុរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យរបស់រដ្ឋលេខាធិការដ្ឋានអាកាសចរស៊ីវិលកម្ពុជា SCA លោកសិនច័ន្ទសេរីវុធាបានមានប្រសាសន៍ថាអាកាសយានដ្ឋានដែលមានផ្លូវរត់ប្រវែង 3,600 ម៉ែត្រនេះអាចគ្រប់គ្រងការចុះចតយន្តហោះគ្រប់ប្រភេទហើយវានឹងចាប់ផ្ដើមប្រតិបត្តិការនៅថ្ងៃទី16ខែតុលាជាមួយនឹងពិធីសម្ពោធជាផ្លូវការនៅថ្ងៃទី1ខែធ្នូខាងមុខលោកបានបញ្ជាក់ប្រាប់ព័ត៌មានសិនហួរថានេះគឺជាផ្លែផ្កាមួយទៀតនៃកិច្ចសហប្រតិបត្តិការល្អរវាងកម្ពុជានិងចិនក្រមក្របខណ្ឌគំនិតដូចតាមខ្សែក្រវ៉ាត់និងផ្លូវ BRI